បាទជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទប៊ុនថាបាទនៅវីដេអូនេះដែរខ្ញុំនឹងចែករំលែកពីវិធីធ្វើជីកំប៉ុស្តស្ងួតធម្មជាតិដោយយើងប្រើរបស់ធម្មជាតិយកទៅធ្វើវាដើម្បីយកមកលាយដីដើម្បីឲ្យដីយើងមានជីវជាតិច្រើនក្នុងការដាក់ដាំដំណាំនីមួយៗនិងឆាប់លូតលាស់រហ័សអញ្ចឹងបងប្អូនបើចង់ធ្វើនិងចង់ចេះយើងទៅតាមដាននិងទស្សនាវីដេអូនេះទាំងអស់គ្នាបាទជំហានដំបូងនៃការចាប់ផ្ដើមធ្វើជីកំប៉ុស្តស្ងួតរបស់យើងដំបូងយើងត្រូវការប្រមូលលាមកមាន់និងកំទេចកំទីដែលនៅក្នុងទ្រុងមាន់ដែលយើងបោសសម្អាតវាទុកហ្នឹងយើងយកមកចាក់កនៅក្នុងកង់ឡានដោយដែលបងប្អូនឃើញនៅក្នុងវីដេអូនេះជាដើមពីព្រោះខ្ញុំធ្វើជីកំប៉ុស្តនេះផ្អាប់វាទុកនៅក្នុងកង់ឡានបន្ទាប់មកយើងត្រូវយកអង្កាមធម្មតាដែលជាអង្កាមដែលស្ងួតល្អដើម្បីយកវាមកលាយចូលគ្នាហើយធាតុផ្សំចុងក្រោយគេនេះដែលយើងត្រូវយកមកនេះគឺជាកំទេចកំទីនៃស្លឹកឈើងាប់ស្ងួតដូចជាស្លឹកចេកស្លឹកស្វាយអីជាដើមហ្នឹងដែលយើងគិតថាវានឹងអាចរលួយហ្នឹងយកវាមកដាក់ដើម្បីលាយចូលគ្នាបន្ទាប់ពីយើងដាក់ធាតុទាំង3នេះចូលកង់ឡានហើយយើងត្រូវច្បល់វាឲ្យសព្វដើម្បីឲ្យធាតុទាំងនេះវាសព្វចូលគ្នាអញ្ចឹងបន្ទាប់ពីយើងច្បល់ធាតុទាំង3របស់យើងសព្វហើយយើងត្រូវបន្ថែមធាតុរបស់យើងនឹងចូលក្នុងកង់ឡាននឹងទៀតនិងច្បល់វាទៀតឲ្យពេញកង់ឡាននឹងដើម្បីឲ្យធាតុយើងទាំង3នឹងសព្វគ្នាបានល្អឥឡូវយើងបានលាយធាតុទាំង3របស់យើងនឹងពេញកង់ឡានហើយសព្វល្អហើយអ្វីដែលយើងត្រូវធ្វើទៀតយើងត្រូវការរកថង់ផ្លាស្ទិកយកមកគ្របនៅលើកង់ឡានហ្នឹងហើយយករបស់ដែលធ្ងន់អីមួយហ្នឹងយកមកសង្កត់លើវាដើម្បីឲ្យវាហប់នៃជីរបស់យើងហ្នឹងហប់វាបានល្អឬមួយបងប្អូនអាចយកធាតុទាំង3របស់យើងហ្នឹងយកមកច្រកចូលនៅក្នុងថង់ផ្លាស្ទិកផ្ទាល់ក៏បានហើយយើងត្រូវចងមាត់វាឲ្យជិតដើម្បីឲ្យវាហប់និងឆាប់កាច់ធាតុរបស់យើងហ្នឹងទៅជាមេជីកំប៉ុស្តដូច្នេះបងប្អូនអាចអនុវត្តតាមវិធីបែបកង់ឡានក៏បានឬមួយដាក់ចូលនៅក្នុងថង់ផ្លាស្ទិកក៏បានហើយអ្វីដែលយើងត្រូវធ្វើទៀតនោះគឺយើងរងចាំរយៈពេល25ថ្ងៃទៅ30ថ្ងៃធាតុរបស់យើងនឹងកាច់ទៅជាមេជីកំប៉ុស្តស្ងួតដែលមានគុណភាពខ្ពស់ហើយយើងអាចយកទៅលាយដីនិងដាក់ដំណាំផ្សេងៗតាមតម្រូវការរបស់យើងបានហើយឥឡូវដល់រយៈពេលដែលយើងបើកមើលជីរបស់យើងហើយអញ្ចឹងក្នុងចន្លោះរយៈពេល25ថ្ងៃទៅ30ថ្ងៃនេះបើសិនបងប្អូនបើកមើលជីរបស់បងប្អូនហើយឃើញសភាពវាបែបនេះវាប្រែទៅជាពណ៌កម្មៅឬខ្មៅនេះមានន័យថាជីរបស់យើងគឺវាបានកាច់មេបានល្អហើយវាមានកម្ដៅក្តៅនៃជីរបស់យើងណាហើយកំណត់សម្គាល់មួយទៀតកាន់តែច្បាស់បើសិនបងប្អូនបើកហើយបងប្អូនកាយជីរបស់បងប្អូនហើយឃើញដង្កូវដួងឬមេដួងហ្នឹងដែលគេហៅថាមេដួងហ្នឹងគឺមានន័យថាជីរបស់យើងហ្នឹងគឺកាច់សុទ្ធខ្លាចជាមេជីកំប៉ុស្ត 100% ហើយល្អយើងអាចយកទៅលាយជាមួយដីយកទៅដាក់ដំណាំគឺវាមានគុណភាពខ្ពស់នៃការជួយដំណាំរបស់យើងឲ្យលូតលាស់បានល្អនិងបានផលច្រើនជាងមុនហើយខ្ញុំសូមបញ្ជាក់បងប្អូនបន្តិចថាការលាយធាតុទាំង3នេះចូលគ្នាយើងអាចលាយបរិមាណរបស់វានឹងឲ្យប្រហាក់ប្រហែលគ្នាឬឲ្យស្មើគ្នាក៏បានបន្ទាប់ពីបងប្អូនធ្វើជីរួចហើយអញ្ចឹងយើងត្រូវការយកជីកំប៉ុស្តរបស់យើងនឹងយកមកលាយជាមួយដីឲ្យសព្វអញ្ចឹងបរិមាណនៃការយកជីមកលាយជាមួយសមាសភាពដីរបស់យើងនឹងយើងត្រូវមើលតាមការជាក់ស្ដែងនៃដីរបស់យើងនឹងអញ្ចឹងយើងមិនអាចដាក់ជីនឹងច្រើនពេកជ្រុលពេកទេយើងដាក់មកល្មមបានហើយមកសពដីដែលយើងមានមុនពេលដែលយើងដាក់ដំណាំដាំនឹងការចែករំលែករបស់ខ្ញុំនៃការធ្វើជីកំប៉ុស្តស្ងួតបែបធម្មជាតិនេះគឺមានប៉ុណ្នេះឯងអញ្ចឹងបើសិនបងប្អូនណាមានចម្ងល់ឬមានចំណេះដឹងអ្វីបន្ថែមអាចខមមិននៅក្រោមនៃវីដេអូនេះបានហើយសង្ឃឹមថាបងប្អូនយកទៅអនុវត្តនិងទទួលបានលទ្ធផលនិងជោគជ័យខ្ពស់ខ្ញុំបាទប៊ុនថាសូមអរគុណបងប្អូនដែលកំពុងទស្សនានៅវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗទាក់ទងទៅនឹងកសិកម្មរៀនដាំនិងរៀនចិញ្ចឹមសត្វទាំងអស់គ្នា